សូមគ្រប់ជំរាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាដោយសារតែពាក្យសម្ដីមួយឃ្លារបស់ឯកឧត្តមម្នាក់នេះកាលពី12ឆ្នាំមុនទើបធ្វើឲ្យលោកអង្ញាលេងនវត្រាមានថ្ងៃនេះដោយសារតែពាក្យមួយឃ្លារបស់លោកបាទប្រិយមិត្តរបស់យើងលោកពិតជាបានស្គាល់លោកអុកញ៉ាលេងនវត្រាជាជាមិនខាននោះទេលោកគឺជាអុកញ៉ាចិត្តធម៌មួយរូបដែលជាអតីតពលករបាទដែលជាអតីតពលករមកពីប្រទេសកូរ៉េដែលលោកបាទយកប្រាក់ខែរបស់លោកដើម្បីយកមកទិញបាទដីក៏ដូចជាទិញអ្វីផ្សេងផ្សេងដើម្បីធ្វើការរកស៊ីរហូតមកជោគជ័យមកដល់សប្តាហ៍នេះមានលុយវាន់លានដុល្លារផងដែរលោកបានបញ្ជាក់ថាលោកជោគជ័យដោយសារតែលោកឯកឧត្តមហេងសួរបាទដែលលោកបានប្រើពាក្យមួយឃ្លាចំពោះលោករហូតធ្វើឲ្យលោកទទួលបាននូវភាពជោគជ័យនេះបាទដូចដែលប្រិយមិត្តបានស្គាល់រួចមកហើយនៅលោកអុកញ៉ាចិត្តធរលេងនវត្រាដែលតែងតែបង្ហាញនូវវត្តមានរបស់ខ្លួនជួយដល់ជនក្រីក្រមិនដែលពុំបាទមិនដែលភ្លេចដើមកំណើតរបស់ខ្លួននោះឡើយបាទទោះបីជារូបលោកនៅពេលនេះមានប្រាក់ចាយមិនអស់ក៏ដោយជាមួយនឹងគ្នានេះដែរកាលពីម្សិលមិញនេះរូបលោកក៏បានប្រកាសថានឹងផ្ដល់ប្រាក់ចំនួន1លានដុល្លារដើម្បីទិញដីនិងសាងសង់សាលារៀនព្រមទាំងជួលគ្រូបង្រៀនភាសាកូរ៉េជូនដល់ប្រជាពលរដ្ឋដែលមានអំណងចង់រៀនភាសាកូរ៉េដោយឥតគិតថ្លៃថែមទាំងផ្ដល់ការស្នាក់នៅនិងការហូបចុកទៀតផងប្រសិនបើមានចំនួនអ្នកចូលរួមបាទចំនួនរហូតដល់1000អ្នកនោះដោយឡែកនៅក្នុងថ្ងៃនេះផងដែររូបលោកក៏បានបង្ហោះសារជាថ្មីម្ដងទៀតនៅលើគេហទំព័រ Facebook Page របស់លោកផ្ទាល់ដោយរូបលោកបានសរសេររៀបរាប់នឹងនៅចងចាំពាក្យសម្ដីដ៏មានអត្ថន័យចំនួន1ឃ្លាចំពោះការណែនាំរបស់លោកឯកឧត្តមហេងសួរកាលពី12ឆ្នាំមុនដោយលោកបានសរសេរថាខ្ញុំនៅចាំសម្ដីលោកឯកឧត្តមហេងសួរកាលពី12ឆ្នាំមុនកាលពីវេលាទទួលពាក្យបាទទទួលពាក្យប្រឡងគាត់បានណែនាំថាកុំកាប់បំពង់រងចាំទឹកភ្លៀងបាទពាក្យបាទពាក្យដែលមិនកុំកាប់បំពង់រងចាំទឹកភ្លៀងនេះហើយទើបមានន័យថាបាទប្រឡងហើយកុំដេកទន្ទឹងរងចាំដោយមិនធ្វើការអ្វីទាំងអស់យើងត្រូវធ្វើការបណ្ដាជាមួយនឹងការរងចាំខ្ញុំរងចាំ2ឆ្នាំទើបបានទៅកូរ៉េមកបាទម្យ៉ាងទៀតពេលនោះខ្ញុំចង់ធ្វើចំនួនណាស់តែខ្ញុំគ្មានដើមទុនបងប្អូនត្រូវចាំពេលដែលយើងចង់ធ្វើចំនួនពេលមិនទាន់មានដើមទុនបាទដើមទុនធំបំផុតនោះគឺកម្លាំងហើយចាស់ចាស់ជនជាតិកូរ៉េលោកតែងប្រាប់ថាពួកគាត់ក៏ធ្លាប់ទៅធ្វើការងារនៅក្រៅប្រទេសដែរដែលមុននឹងប្រទេសរបស់គាត់មានការរីកចម្រើនហើយកន្លែងខ្ញុំធ្វើការមានថៃមានវៀតណាមមានសេរីលង្កាមានប៉ាគីស្ថានមានអូបាអូប៉េគីស្ថានបាសូម្បីតែចិនសពថ្ងៃក៏មានធ្វើការនៅកូរ៉េដែរបាទនេះបើតាមអ្វីដែរលោកអុកញ៉ាលោកបានបញ្ជាក់ចំពោះពាក្យសម្ដីរបស់លោកឯកឧត្តមហេងសួរបាប៉ុន្មានម៉ាត់នេះហើយទើបធ្វើឲ្យលោកឯកឧត្តមបាខ្លាយទៅជាសេដ្ឋីបែបនេះផងបាទដូច្នេះមនុស្សយើងក៏មើលស្រាលមនុស្សជ្រុលពោះហេតុពេកបា
ព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា